សិល្បៈនៃពិធីការទូតនិយាយពី logo ដ៏មានអត្ថន័យទៅការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាសៀមស្វែងយល់ពីការរៀបចំដ៏ល្អិតល្អន់ដែលតំណាងឲ្យកិត្តិយសជាតិនិងការសហការអន្តរជាតិជាមួយសម្ដេចថាបតីហ៊ុនម៉ាណែតនិងមហាអំណាចពិភពលោកលើឆាកអន្តរជាតិសូមជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel RNN Media ដែលជាកន្លែងដែលយើងនាំមកជូននៅកម្មវិធីពិភាក្សាដ៏ស៊ីជម្រៅលើព្រឹត្តិការណ៍ជាតិនិងអន្តរជាតិជុំវិញពិភពលោកថ្ងៃនេះយើងនឹងនាំបងប្អូនចូលទៅស្វែងយល់ពីសិល្បៈនៃពិធីការទូតដែលជាកញ្ចក់ឆ្លុះបង្ហាញពីកិត្តិយសជាតិនិងការសហការអន្តរជាតិជាពិសេសតាមរយៈការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាសៀមដែលបានរៀបចំដោយមានការយកចិត្តទុកដាក់យ៉ាងល្អិតល្អន់តើវាមានអត្ថន័យដូចម្តេចខ្លះនៅពីខាងក្រោយនៃការរៀបចំទាំងនេះហើយសូមជម្រាបថានេះគ្រាន់តែជាការស្រាវជ្រាវបន្ថែមដោយមានអត្ថបទល្អក៏យកមកចែកជូនបងប្អូនជាចំណេះដឹងនិងជួយស្វែងយល់បន្ថែមជាមួយគ្នាហើយកុំឲ្យខាតពេលវេលាយូរអញ្ចឹងយើងសូមទៅតាមដានជាមួយគ្នានៅក្នុងអត្ថបទនេះនៅក្នុងពិធីការទូតមួយមិនមែនជារឿងចៃដន្យឬការរៀបចំដោយមិនយកចិត្តទុកដាក់នោះទេតែវាផ្ទុយទៅវិញវាជាការរៀបចំដ៏ល្អឥតខ្ចោះនិងមានការគ្រោងទុកយ៉ាងហ្មត់ចត់ដែលតំណាងឲ្យកិត្តិយសនិងភាពសេចក្តីថ្លៃថ្នូររបស់ប្រទេសជាតិមួយរាល់ព័ត៌មានលម្អិតតូចតាចចាប់តាំងពី logo អក្សរនិងរូបភាពនៅលើ background រហូតដល់ទីកន្លែងអង្គុយឬឈរតុសន្ទរកថាការស្លៀកពាក់សម្លៀកបំពាក់រួមទាំងការជ្រើសរើសពណ៌ខ្សែក្រវ៉ាត់នាឡិកានិងខ្សែក្រវ៉ាត់កថែមទៀតផងនេះសិតសឹងតែជាមានអត្ថន័យតំណាងឲ្យភាពច្បាស់លាស់និងគិតគូរយ៉ាងល្អិតល្អន់នេះមិនមែនត្រឹមតែជាការបង្ហាញពីវប្បធម៌និងតម្លៃថ្លៃថ្នូររបស់ប្រទេសជាតិនោះទេប៉ុន្តែវាថែមទាំងជាឧបករណ៍សម្រាប់ការប្រស្រ័យទាក់ទងនិងការសហការរវាងប្រទេសនានាដើម្បីរក្សាសន្តិភាពនិងផលប្រយោជន៍រួមរវាងប្រទេសនិងប្រទេសឧទាហរណ៍ច្បាស់លាស់មួយនៅក្នុងកម្មវិធីសេចក្តីថ្លែងការណ៍រួមដែលជាការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាសៀមដែលត្រូវបានរៀបចំដោយមានការយកចិត្តទុកដាក់ដោយផ្ទាល់ពីសហរដ្ឋអាមេរិកនិងការរៀបចំនេះមិនមែនជារឿងសាមញ្ញទេប៉ុន្តែវាជាការបង្ហាញពីការគោរពនិងការទទួលស្គាល់គ្នាទៅវិញទៅមករវាងភាគីពាក់ព័ន្ធហើយខាងក្រោមនេះគឺជាការបញ្យល់លម្អិតខ្លះៗទៅលើធាតុផ្សំសំខាន់នៃកម្មវិធីនេះដើម្បីបង្ហាញពីស្ថានភាពជាក់ស្ដែងនិងអត្ថន័យវានៅខាងក្រោមដូចតទៅទី1ទីកន្លែងរៀបចំព្រឹត្តិការណ៍តំណាងឲ្យអ្វីទីកន្លែងរៀបចំព្រឹត្តិការណ៍ត្រូវបានជ្រើសរើសដោយមានការគិតគូរពីអព្យាក្រឹតប្រវត្តិសាស្ត្រនិងសុវត្ថិភាពឧទាហរណ៍បើរៀបចំនៅក្នុងប្រទេសអព្យាក្រឹតដូចជាសហរដ្ឋអាមេរិកវាតំណាងឲ្យការធានាសន្តិភាពនិងការគ្រប់គ្រងពីមហាអំណាចនេះជួយបង្កើតបរិយាកាសដែលគ្រប់គ្រងនិងគ្រប់ភាគីដែលមានអារម្មណ៍ស្មើភាពនិងមិនមានភាពលំអៀងដែលជាគន្លឹះនៅក្នុងការកសាងទំនុកចិត្តក្នុងករណីកិច្ចព្រមព្រៀងសន្តិភាពសៀមទីកន្លែងនេះត្រូវបានជ្រើសរើសដើម្បីបង្ហាញពីការសហការអន្តរជាតិនិងការគ្រប់គ្រងពីសហរដ្ឋអាមេរិកនៅក្នុងការដោះស្រាយបញ្ហាចំនួនព្រំដែនឬបញ្ហាប្រវត្តិសាស្ត្រផ្សេងៗទី2ហេតុអ្វីបានត្រូវប្រើ logo សហរដ្ឋអាមេរិកនៅក្នុងកិច្ចព្រមព្រៀងនេះlogo របស់សហរដ្ឋអាមេរិកត្រូវបានប្រើប្រាស់ដើម្បីបង្ហាញពីតួនាទីជាអ្នកសម្របសម្រួលនិងធានាកិច្ចព្រមព្រៀងវាមិនមែនជាការបង្ហាញភាពទន់ខ្សោយនោះទេប៉ុន្តែវាបានសបញ្ជាក់ពីការគ្រប់គ្រងអន្តរជាតិដែលបានធ្វើឲ្យកិច្ចព្រមព្រៀងនេះមានសុពលភាពខ្ពស់និងពិបាកក្នុងការរំលោភបំពានលើកិច្ចព្រមព្រៀងនេះគឺជាវិធីបង្ហាញការគោរពចំពោះមហាអំណាចជួយសម្របសម្រួលដើម្បីធានាសន្តិភាពបានយូរអង្វែងទី3ហេតុអ្វីបានជាការរៀបចំទង់ជាតិនៅពីក្រោយថ្នាក់ដឹកនាំបែបហ្នឹងទៅវិញការរៀបចំទង់ជាតិដែលត្រូវបានគិតគូរពីលំដាប់និងទំហំដើម្បីបង្ហាញពីសមរភាពនិងភាពស្និទ្ធស្នាលឧទាហរណ៍ទង់ជាតិកម្ពុជានិងសៀមត្រូវបានដាក់នៅកម្រិតស្មើគ្នារួមជាមួយនឹងទង់ជាតិសហរដ្ឋអាមេរិកដើម្បីបង្ហាញពីភាពទួនាទីអព្យាក្រឹតនេះគឺបានជួយពង្រឹងអត្តសញ្ញាណជាតិនិងការគោរពគ្នាទៅវិញទៅមកដោយជៀសវាងការបង្កភាពលំអៀងដែលនាំឲ្យមានការខឹងសម្បារចំពោះគ្នាទី4ហេតុអ្វីត្រូវរៀបចំកន្លែងអង្គុយឲ្យថ្នាក់ដឹកនាំបែបនេះដែរកន្លែងអង្គុយត្រូវបានរៀបចំតាមលំដាប់ឋានៈនិងភាពស្និទ្ធស្នាលឧទាហរណ៍ថ្នាក់ដឹកនាំកម្ពុជានិងសៀមអង្គុយក្បែរគ្នាដើម្បីបង្ហាញពីការរួបរวมខណៈដែលតំណាងអាមេរិកអង្គុយនៅជិតទីនោះដែរជាអ្នកសម្របសម្រួល
នេះមិនមែនត្រឹមតែជាការគោរពឋានៈប៉ុណ្ណោះទេប៉ុន្តែវាជាការបង្កើតបរិយាកាសដែលលើកទឹកចិត្តដល់ការសន្ទនាដោយបើកចំហនិងការសហការដ៏វែងរយៈពេលវែងឆ្ងាយទី5ហេតុអ្វីសរសេរនៅលើ background ថាកិច្ចព្រមព្រៀងសន្តិភាពអក្សរនិងរូបភាពនៅលើ background ត្រូវបានសរសេរយ៉ាងច្បាស់លាស់ថានឹងមានអត្ថន័យដោយវិជ្ជមានដើម្បីបង្ហាញគោលការណ៍ឬគោលបំណងដ៏សំខាន់នៃព្រឹត្តិការណ៍នេះពាក្យថាកិច្ចព្រមព្រៀងសន្តិភាពបានបង្ហាញពីការបដិញ្ញាចិត្តរួមគ្នានៅក្នុងការដោះស្រាយបញ្ហាជម្លោះដោយសន្តិវិធីនិងជួយឲ្យសាធារណជនយល់ពីសារៈសំខាន់នៃកិច្ចព្រមព្រៀងនេះផងដែរវាគឺជាការធានាថាព្រឹត្តិការណ៍នេះគឺផ្ដោតទៅលើសន្តិភាពមិនមែនគឺជាការទាស់ទែងឬក៏មានជម្លោះនឹងគ្នានោះទេទី6ហេតុអ្វីបានជាការថ្លែងសន្ទរកថាបែបនេះការរៀបចំការសន្ទរកថាត្រូវបានរៀបចំទុកជាមុនដោយបានគិតគូរពីលំដាប់និងខ្លឹមសារដើម្បីបង្ហាញពីការរួបរวมនិងការជួយពង្រឹងសារនៃការសហការនិងទទួលស្គាល់គ្នាទី7ហេតុអ្វីការបែងចែកចុះហត្ថលេខាបែបនេះទៅវិញការបែងចែកផ្នែកចុះហត្ថលេខាត្រូវបានធ្វើដោយសមភាពដើម្បីបង្ហាញពីភាពរួបរวมគ្នាឧទាហរណ៍ការប្រើតុរួមឬកន្លែងស្មើគ្នាការជួយការពារយល់ខុសថាភាគីណាមួយមានអំណាចខ្ពស់ជាងនេះគឺបានបង្ហាញពីការគោរពសិទ្ធិនិងស្មើគ្នាក្នុងកិច្ចព្រមព្រៀងនេះផងដែរទី8ហេតុអ្វីបានត្រូវប្រើសម្លៀកបំពាក់ឬរួមទាំងក្រវ៉ាត់កបែបនេះផងដែរការស្លៀកពាក់ត្រូវជ្រើសរើសនិងរចនាដែលតំណាងឲ្យជាតិនិងភាពស្និទ្ធស្នាលឧទាហរណ៍ក្រវ៉ាត់កកម្ពុជាអាចជាពណ៌ក្រហមឬពណ៌ខៀវដើម្បីបង្ហាញអត្តសញ្ញាណជាតិខណៈដែលពណ៌អព្យាក្រឹតសម្រាប់ភាគីផ្សេងនេះជួយបង្កើតភាពស្និទ្ធស្នាលនិងការគោរពនៅវប្បធម៌រវាងគ្នាទី9ការប្រើប្រាស់ប៊ិចនៅក្នុងចុះហត្ថលេខាសបញ្ជាក់ពីអ្វីខ្លះប៊ិចត្រូវបានជ្រើសដោយការគិតគូរផងដែរដើម្បីបង្ហាញពីភាពផ្លូវការនិងការបដិញ្ញាចិត្តឧទាហរណ៍ប៊ិចពណ៌មាសឬប៊ិចពិសេសតំណាងឲ្យកម្រិតខ្ពស់នៃកិច្ចព្រមព្រៀងនិងជាសញ្ញានៃការធានានៅសុពលភាពរកមកកិច្ចព្រមព្រៀងនេះគឺជាការផ្ដល់ការគោរពដ៏ខ្ពង់ខ្ពស់បំផុតសម្រាប់កម្ពុជានិងប្រជាជនខ្មែរដោយមានការរួបរวมនិងការទទួលស្គាល់ពីអន្តរជាតិត្រឡប់មកវិញក្នុងពិធីការទូតទាំងមូលចាប់ផ្ដើមពីការគោរពតំណាងសហការគោរពទទួលយកនិងការអនុវត្តដ៏ល្អិតល្អន់ដូចគ្នានឹងការជួយសន្ទនាទ្វេភាគីនិងសាធារណៈសុទ្ធសឹងតែមានការរៀបចំទុកជាមុនដើម្បីបង្ហាញពីការសហការនៅលើបញ្ហាជាក់លាក់និងភាពស្និទ្ធស្នាលរវាងភាគីទាំងអស់នៅក្នុងពិធីការទូតมันអាចមានកំហុសសូម្បីតែតិចតួចបំផុតនោះទេព្រោះវាអាចនាំឲ្យមានផលវិបាកធ្ងន់ធ្ងរឧទាហរណ៍ពីអតីតកាលជំវិញពិភពលោកដូចជាករណីអ៊ីរ៉ង់និយាយខុសតែបន្តិចសហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះចម្បាំង B2 ទៅទម្លាក់គ្រាប់បែកបង្កើតភាពតានតឹងនយោបាយនិងផ្នែកសេដ្ឋកិច្ចភ្លាមឬករណីកាតាសហការទ្វេភាគីជាមួយអ៊ីស្រាអែលប៉ុន្តែมันបានអនុវត្តដែលនាំឲ្យអ៊ីស្រាអែលបញ្ជូនយន្តហោះចម្បាំងដោយវាយដល់ទីកន្លែងនៅក្នុងទឹកដីកាតានេះសបញ្ជាក់ថាបានបង្ហាញឲ្យឃើញពិធីការទូតជាការអង្កេតតាមដាននយោបាយធំទាំងអស់ហើយកំហុសតូចអាចនាំឲ្យឈានដល់ការទន់ខ្សោយឬមានសង្គ្រាមតែម្ដងបើធ្វើខុសគេអាចយកគ្រាប់បែកទៅទម្លាក់នៅកណ្ដាលប្រទេសដោយពិបាករកយុត្តិធម៌ឬក៏មិនដឹងធ្វើអ្វីឬប្តឹងគេដែរសូមសង្ខេបខ្លីៗដើម្បីទិន្នន័យបងប្អូនស្វែងយល់បន្ថែមហើយក៏សូមអភ័យទោសទុកជាមុននៅចំពោះអ្នកជំនាញការទូតព្រោះនេះគ្រាន់តែជាការប្រើភាសាងាយយល់សម្រាប់បងប្អូនជនជាតិខ្មែរដែលបានពីការស្រាវជ្រាវខ្លះប៉ុណ្ណោះសូមគោរពអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃក្នុងការតាមដានដល់ចប់បើពេញចិត្តសូមជួយចុច Subscribe Like និងចែករំលែកវីដេអូមួយនេះផងដើម្បីជាការលើកទឹកចិត្តនិងទទួលបាននូវវីដេអូបន្តទៀតសូមជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណជម្រាបលាពីខ្ញុំ RNN Media